លោកព <tí> ូទីនប្រមាណអ៊ុយក្រែនខ្លាំងៗចុំវិញអាវុធរយៈចម្ងាយឆ្ងាយរបស់ប៉ាចំប្រទេសប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនបាននិយាយថាប្រទេសរុស្ស៊ីនឹងពង្រឹងបញ្ជីកុលដៅដែលខ្លួននឹងវាយប្រហារក្នុងប្រទេសអ៊ុយក្រែនប្រសិនបើលោកខាងលិចបញ្ជូនអាវុធបាញ់បានរយៈពេលចម្ងាយឆ្ងាយទៅឲ្យទីក្រុងគៀវ ការប្រមាននេះបានកើតឡើងខណៈដែលការផ្ដុះបានអង្រួនផ្នែកនានានៃទីក្រុងគៀវកាលពីថ្ងៃអាទិត្យទី5ខែមិថុនាក្នុងការវាយប្រហារពីអាកាសលើដំបងលើរដ្ឋធានីនានារយៈពេលប្រហែលសប្តាហ៍ចុងក្រោយនេះនៅក្នុងបົດសម្ភាសន៍ជាមួយនឹងទូរទស្សន៍រដ្ឋរុស្ស៊ីកាលពីថ្ងៃអាទិត្យលោកពូទីនបាននិយាយថាតាមគំនិតរបស់ខ្ញុំការផ្គត់ផ្គង់អាវុធបន្ទាយបនេះមានគោលដៅតែមួយគត់គឺ ដើម្បីអូសបម្លាយចំនួនប្រដាប់អាវុធឲ្យបានយូរតាមដែលអាចធ្វើទៅបានអ្វីដែលអាមេរិកកំពុងផ្គត់ផ្គងគឺគ្មានអ្វីថ្មីទេប៉ុន្តែលោកបានព្រមៀនប្រឆាំងនឹងការបញ្ជូនមីស៊ីរិយាចំងាយឆ្ងាយលោកបានអះអាងថាប្រសិនបើពួកគេត្រូវបានផ្គត់ផ្គងយើងក៏នឹងធ្វើការសន្និដ្ឋានសំស្របពីបញ្ហានេះហើយប្រើប្រាស់អាវុធរបស់យើងដែលយើងមានគ្រប់គ្រាន់ដើម្បីវាយប្រហារទៅលើគុលដៅដែលយើងមិនទាន់បានវាយប្រហារនៅឡើយ គូបញ្ជាក់ផងដែរថារុស្ស៊ីបានបដោតការប្រយុទ្ធរបស់ខ្លួនឡើងវិញលើតំបន់ដុនបាសនៅចុងខែមីនាក្រោយដកថយពីតំបន់គៀវទួការលុកលុយរបស់រុស្ស៊ីមានភាពយឺតយ៉ាវក៏ដោយប្រទេសជាច្រើនបានសន្យាថានឹងបញ្ជូនអាវុធទំនើបទំនើបទៅកាន់ទីក្រុងគៀវថ្មីៗនេះសហរដ្ឋអាមេរិកបានប្រកាសថាខ្លួននឹងបញ្ជូនប្រព័ន្ធរ៉ុក្កែត M142 HIMILITY Artillery Rocket System ដែលអាចវៀងប្រហាគោលដៅបានចម្ងាយ70គីឡូម៉ែត្រនឹងបាញ់បានឆ្ងាយជាងកំភ្លើងធំដែលអ៊ុយក្រែនមាននៅពេលបច្ចុប្បន្នសេតវិមានក៏បានយល់ព្រមបញ្ជូនកញ្ចប់យុទ្ធាដែលរួមមានដូចជាអូតូម៉ាភិកិច្ចអាវុធប្រឆាំងរថក្រោះរថយន្តរថយន្តយុទ្ធសាសនិងគ្រឿងបំលាស់ផងដែរដោយឡែកប្រទេសអាលម៉ង់ក៏បានសន្យាថានឹងបញ្ជូនប្រព័ន្ធការពារដែនអាកាសសេរីទំនើបបំផុតរបស់ខ្លួនគឺ Iris RST ដើម្បីឲ្យអ៊ុយក្រែនអាចការពារទឹកដីក្រុងទាំងមូលពីការវាយប្រហារដែនអាការរបស់រុស្ស៊ីផងដែរបើព្រៃមុនទីមេត្រីសង្គ្រាមឆ្លៀនពីរវាងរុស្ស៊ីនិងអ៊ុយក្រែនដែលលោកពូទីនហៅថាជាប្រតិបត្តិការយោធាពិសេសបានឈានចូលដល់ជាង100ថ្ងៃទៅហើយហើយសង្គ្រាមគឺកាន់តែផ្ទុះខ្លាំងឡើងខ្លាំងឡើងតបិដ្ឋការចរចាក៏នៅកាន់តែឆ្ងាយនោះផងដែរហើយប្រទេសលោកខាងលិចក៏ដូចជាសហរដ្ឋអាមេរិកក៏នៅតែខំ បញ្ជូនអាវុធជាច្រើនដើម្បីផ្តល់ជំនួយដល់ប្រទេសអ៊ុយក្រែនក្នុងការទប់ទល់ជាមួយនឹងប្រទេសរុស្ស៊ីហើយបច្ចុប្បន្នទីក្រុងមួយចំនួនរបស់អ៊ុយក្រែនគឺស្ថិតនៅក្នុងកម្រិតដៃយោធារបស់រុស្ស៊ីឥឡូវនេះលោកពូទីនបានប្រមាណអ៊ុយក្រែនខ្លាំងៗអំពីជំនួយអាវុធរយៈចម្ងាយឆ្ងាយដែលสหรัฐអាមេរិកបានបញ្ជូនមកប្រទេសអ៊ុយក្រែនអរគុណប្រិមិត្តក្នុងការតាមដានស្ដាប់នៅព័ត៌មានថ្មីពី Channel យើងខ្ញុំសូមជួយ subscribe និងរូបគណនីដើម្បីទទួលបាននូវព័ត៌មានថ្មីនៅក្នុងដៃរបស់លោកអ្នក